สุดสุดเลยเนี่ยต้องเอาคะแนนในขนมวิดโอนี้เพียงปรับปีรูปแบบดักคณะจดพิซซ่าชั้นหรือหาท่า Chinese keyboard ให้นึ่งรูปแบบตัวเซฟินอินจิตตมบงยังเตรยโยกยังเตรยตำลังคณะจดในเลือดตัวสามบอยยังสั้นอันนั้นสำหรับผู้ไอโฟนนะจังตมบงยังโจทย์การเซตทิ้งตัวม้อยังโยกปีท่า generalพอตัวปียังโยปีท่า general ให้ยังสครอลตัวกรอมโอตัวกรอมให้โยปีท่าคีย์คีย์บอร์ดพอตัวปีโยคีย์บอร์ดให้ยังจดเลยเปียคีย์บอร์ดมวยมาลองทีนพอตัวม้อยังโยปีท่า add new keyboard พอตัวปี add new keyboard ให้ยังเติร์สครอลโอตัวกรอมรอเปีย chinese เทนี่ chinese จังหนึ่งขนม chinese ยังมีนปีmean Chinese simplify ហើយនឹង Chinese traditional អញ្ចឹងយើងយកពាក្យ Chinese simplify មកភាសាចិនបែបទំនើបណាហើយបន្តមកទៀត keyboard ដែលយើងត្រូវប្រើប្រាស់ហ្នឹងគឺយើងប្រើប្រាស់ទី1ហ្នឹងគឺ pinyin pinyin ហ្នឹងយើងយកពាក្យ ten key ណា pinyin ten key បន្តមកទៀតយើងយកពាក្យ handwriting មួយទៀតនេះសានេះសម្រាប់សេដៃអានេះយើងសរសេរតាមលក្ខណៈសំនៀងឬក៏ការប្រអប់ប្រកបភីនអ៊ីនបន្ទាប់មកយើងយកពាក្យថាអូអូខេឬក៏ដាន់ហ្នឹងបន្ទាប់មកយើងថយទៅក្រោយហើយយើងទៅតេសមើលតើតើយើងតម្លើងមិញហ្នឹងបានអត់យើងចូល note បន្ទាប់មកយើងសាកសរសេរនេះបងប្អូនអាហ្នឹងបើសិនជាយើងចង់សរសេរលក្ខណៈប្រកបភីនអ៊ីនគឺយើងចុចទៅលើអសរចិននៅខាងលើហ្នឹងទៅហើយយើងចុចលើវាឲ្យជាប់ហើយយើងយកពាក្យថាឧទាហរណ៍ថានីអញ្ចឹងវាចេញឲ្យនីអសរខាងលើមកជួរខាងលើនេះអញ្ចឹងបើសិនមកយើងរកអសរហ្នឹងអត់ទាន់ឃើញទេយើងសរសេរ e មួយទៀតមកនីអញ្ចឹងនីនៅកន្លែងនេះគឺវាចេញឲ្យនេះអញ្ចឹងយើងជឿរើសមកអាហ្នឹងរបៀបសរសេរបងប្អូនមួយទៀតបើសិនមកយើងចង់សរសេរលក្ខណៈhandwriting មែនទេសេដៃគូសជាលក្ខណៈstroke គឺយើងចូលក្រោមហើយយើងសរសេរឧទាហរណ៍ថាវ៉ាអញ្ចឹងយើងសរសេរវ៉ាមកអូខេយើងសរសេរវ៉ាមកអញ្ចឹងវានឹងចេញវ៉ានៅខាងលើនេះឲ្យអ្នកបងប្អូនអញ្ចឹងយើងដាក់វ៉ាមកហើយមួយទៀតបើសិនមកយើងចង់សរសេរ pinyin ដែលមានintonation ដែលមានការលើកដាក់សំឡេងហ្នឹងសំឡេងទាំង4របស់អក្សរចិនហ្នឹងគឺយើងបាច់ចូលទៅកាន់អក្សរចិនពីរប្រភេទហ្នឹងទេគឺយើងយកអក្សរអង់គ្លេសបណ្ដោយយើងយកអក្សរអង់គ្លេសហើយឧទាហរណ៍យើងចង់សរសេរពាក្យថាឧទាហរណ៍យើងចង់សរសេរពាក្យថា war អញ្ចឹងគឺអក្សរ u នៅខាងអង់គ្លេសថា w ហ្នឹងបន្ទាប់មកយើងចុចឲ្យជាប់លើអក្សរ u ហ្នឹងវានឹងបង្ហាញសំឡេងដែលត្រូវលើកដាក់អានេះសំឡេងឡើងអានេះសំឡេងចុះសំឡេងស្មើហើយសំឡេងនេះតាមពិតទៅវាត្រូវចុះឡើងតែវាអត់មានអញ្ចឹងយើងប្រើអានេះជាចំណាំណាអាដូចដួនអញ្ចឹងយើងដាក់មកវ៉ាហើយដូចគ្នាដែរដូចស៊ីសេ4អញ្ចឹងយើងចុចអក្សរ s មកបន្ទាប់មកយើងចុចអក្សរ i ចុចឲ្យជាប់ហើយវានឹងបង្ហាញសំឡេងចុះស៊ីអូខេនឹងអស់ហើយបងប្អូនរបៀបសរសេរអក្សរចិនក៏ដូចជាសេភីនអ៊ីនដែលមានការលើកដាក់សំឡេងហើយបើសិនបងប្អូនមានចម្ងល់សូមបងប្អូនខមមិននៅខាងក្រោមហើយកុំភ្លេចជួយ Subscribe ផងសូមអរគុណសូមជម្រាបលា